នេះគីឡូឡើងអត់សូវល្អណាឡើងស្ទើរបានថាមួយខែកន្លះពីរខែកន្លះ3ខែកន្លះល្អប៉ុន្តែដល់វាចូលដល់6ខែកន្លះចាប់ដើមតបឿននឹងថយយឺតខ្លាំងមែនតើ។ ដោយដែលលោកគ្រូពេទ្យជម្រាបជូនខាងដើមថាគីឡូអូនឡើងយឺតនៅប្រហែលខែចុងក្រោយនេះម៉ាក់មានកូនតូចជាពិសេសអាយុចន្លោះពី6ដល់7ខែចាប់អារម្មណ៍ទេថាគីឡូកូនម៉ាក់អាចឡើងយឺតអត់ត្រូវស្តង់ដារថ្ងៃនេះខ្ញុំចង់ចែករំលែករឿងមួយទាក់ទងនឹងបញ្ហាការឡើងគីឡូរបស់អូនក៏ពិតទៅថ្ងៃនេះម៉ាក់នាំអូននៅក្នុងគោលបំណងមកទទួលវ៉ាក់សាំងផ្ដាសាយធំអាយុ6ខែទេតែមុនពេលនឹងផ្ដល់វ៉ាក់សាំងដុកទ័ររបស់កុមារយើងគឺតែងតែឆែកសុខភាពតាមដានការលូតលាស់របស់អូនជាមុនតាំងពីក្បាលរហូតដល់ចុងជើងទាំងរាងកាយទាំងប្រាជ្ញាស្មារតីដុកទ័ររកឃើញថាគីឡូអូនឡើងយឺតខុសស្តង់ដារខុសពីខ្សែកោងគីឡូរបស់អូនតែម្ដងម៉ាក់ម៉ាក់ដឹងអត់ថារៀងរាល់ខែគីឡូរបស់អូនត្រូវឡើងជាប្រចាំក្នុងកម្រិតមួយដែលដុកទ័រកុមារនឹងផ្ដល់ការណែនាំអំឡុងពេលពិនិត្យបើអូនឡើងគីឡូយឺតឬអត់ឡើងគីឡូរយៈពេលយូរនឹងធ្វើឲ្យអូនក្រិនការលូតលាស់ប្រាជ្ញាស្មារតីក៏ទៅតាមនឹងដែរខ្ញុំជឿថាប៉ាម៉ាក់ណាក៏ចង់ឲ្យកូនមានសុខភាពល្អដែរបញ្ហាគីឡូកូនគឺជារឿងដែលប៉ាម៉ាក់ត្រូវតែចាប់អារម្មណ៍តាមដានឲ្យបានដិតដល់ជាទីបំផុតនៅរស់រាល់ពេលដែលចាក់វ៉ាក់សាំងអូនរាល់ខែជាឱកាសមួយដែលដុកទ័រកុមារយើងតែងតែពិនិត្យតាមដានការលូតលាស់របស់អូនហើយម៉ាក់យកឱកាសនេះដែរដើម្បីពិគ្រោះលម្អិតជាមួយនឹងដុកទ័រកុមារលើសុខភាពរបស់អូនដោះស្រាយទាន់ពេលសុខភាពអូននឹងល្អធម្មតាវិញមួយវិញទៀតបើសិនម៉ាក់ចាប់អារម្មណ៍ថាអូនឡើងគីឡូយឺតម៉ាក់ត្រូវនាំអូនមកជួបជាមួយនឹងដុកទ័រកុមារភ្លាមដើម្បីទទួលការពិនិត្យឲ្យបានច្បាស់លាស់ស្វែងរកឫសគល់បញ្ហានិងទទួលបានការណែនាំត្រឹមត្រូវពីដុកទ័ររបស់កុមារយើងម៉ាក់ម៉ាក់ដែលមានកូនត្រូវចាក់វ៉ាក់សាំងនៅរោសឬម៉ាក់ម៉ាក់មិនបានចាក់វ៉ាក់សាំងនៅរោសក៏ដោយបើសិនជាសម្គាល់ឃើញថាគីឡូអូនមានបញ្ហាខ្ញុំលើកទឹកចិត្តឲ្យណាត់ជួបដុកទ័របញ្ញាតែម្ដងព្រោះលោកដុកទ័រគឺជំនាញផ្នែកដោះស្រាយបញ្ហាទាំងអស់នេះហើយកន្លងមកម៉ាក់ម៉ាក់ជាច្រើនបានធ្វើជោគជ័យរួចទៅហើយម៉ាក់ម៉ាក់អាចណាត់លោកដុកទ័រនៅសាខាផ្សារដើមថ្កូវក៏បានសាខាសែនសុខអ៊ីអន2ក៏បានដែរ។